កូរ៉េខាងជើងបាញ់មីស៊ីលបាលីស្ទិកដ៏ទំនើបចុងក្រោយបំផុតនៅព្រឹកថ្ងៃច័ន្ទនេះចេញពីតំបន់ចិត្តរដ្ឋាភិបាលភียงយ៉ាងយោងតាមកូរ៉េខាងត្បូងហើយនឹងជប៉ុនដែលបានតាមដានជាប់ប្រតិការនៅថ្ងៃនេះមីស៊ីលបាលីស្ទិកអន្តរាគទ្វីបរបស់កូរ៉េខាងជើងបានហោះដល់ចម្ងាយ10000គីឡូម៉ែត្រក្នុងរយៈពេលតែ73នាទីមុននឹងធ្លាក់នៅភ ieck ខាងិចកោះហុកកៃដូរបស់ជប៉ុន ពីគីយ៉ូតបានមានដំណライថាមីស៊ីលបាលីស្ទិកអន្តរទ្វីបរបស់កូរ៉េខាងជើងគឺអាចហោះដល់ទៅចម្ងាយ15000គីឡូម៉ែត្រអាចដល់ទឹកដីអាមេរិកបានដងងាយកូរ៉េខាងជើងធ្លាប់បាញ់មីស៊ីលបាលីស្ទិកអន្តរទ្វីប2ដងហើយកាលពីខែមេសាហើយនិងខែកក្កដាពេលនោះកូរ៉េខាងជើងធ្លាប់អះអាងថាមីស៊ីលដែលខ្លួនបាញ់មានឈ្មោះថា WASONG ទី18 ទោះបីជាព្យុងយ៉ាងនៅមិនទាន់ចេញមុខមុខបញ្ជាក់ពីប្រភេទមីស៊ីលដែលខ្លួនបាញ់នៅថ្ងៃច័ន្ទនេះក៏ប៉ុន្តែកូរ៉េខាងត្បូងជឿថាមីស៊ីលដែលកូរ៉េខាងជើងបាញ់នោះឡើងបងគឺជាប្រភេទមីស៊ីលបាឡ իս ติกអន្តរទ្វីបដ៏ទំនើបចំក្រៅពិភពវិទ្យាបានប្រព័ន្ធចំហេះរឹងដែលងាយស្រួលនៅក្នុងការដឹកចញ្ជូនចល័តផ្លាស់ទីហើយនឹងត្រូវការពេលវេលាខ្លីបំផុតសម្រាប់បាញ់ចਿੰញដែលជាហៅធ្វើឲ្យសត្រូវពិបាកនឹងចាប់សញ្ញាបាន នៅថ្ងៃច័ន្ទភ្នាក់ដឹកនាំជប៉ុនហើយនឹងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានបន្តកម្មតកាល់ទោសភ្លាមៗកូរ៉េខាងជើងដែលបានបាញ់មីស៊ីលបាលីស្ទិកអន្តរទ្វីបដោយរំលោភលើសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិ។នៅក្រៅកិច្ចប្រជុំបន្ទាន់របស់ក្រុមប្រឹក្សាសន្តិសុខជាតិនៅថ្ងៃច័ន្ទនេះប្រធានអ្នកតំណាងកូរ៉េខាងត្បូងលោកយូនសុកយុលបានបញ្ជាឲ្យមានការវិបោកភ្លាមៗទៅនឹងសកម្មភាពញុះញង់របស់កូរ៉េខាងជើង។ ជំនាញអនិយមរដ្ឋមន្ត្រីជប៉ុនលោក Kishida បានថ្កោលទោសចាត់ទុកការផ្កើនបាញ់មីស៊ីលរបស់កូរ៉េខាងជើងនេះថាជាការគំរាមកំហែងសន្តិភាពហើយនឹងបង្កអស្ថិរភាពនៅក្នុងតំបន់ខណៈពេលដែលកូរ៉េខាងជើងសម្រុបអភិវឌ្ឍកាវិធីផលិតមីស៊ីលបាលីស្ទិកហើយបានក្លាយខ្លួនទៅជាមហាអំណាចនុយក្លេអ៊ែរកាលពីឆ្នាំមុនអាមេរិកហើយនិងកូរ៉េខាងត្បូងគឺកាន់តែបង្កើនការធ្វើសហប្រតិយុតិ្តដើម្បីពង្រឹងសមត្ថភាពយោធាតទល់ទៅនឹងការវាយប្រហារនុយក្លេអ៊ែរណាមួយរបស់កូរ៉េខាងជើង នៅថ្ងៃសប្តាហ៍មុនអាមេរិកហើយនឹងកូរ៉េខាងត្បូងទើបតែបានយល់ព្រមព្រៀងគ្នាដែលថានឹងប្រើប្រាស់អាវុធដែលអាចមានសមត្ថភាពបំផ្ទុះក្បាលគ្រាប់នុយក្លេអ៊ែនៅក្នុងសម្ព័ន្ធយុទ្ធរាមរបស់ពួកគេនៅខែកក្ដដាឆ្នាំក្រោយទោះបីជាត្រូវតកល់ទូសពីសម្ព័ន្ធមិត្តកូរ៉េខាងត្បូងហើយនឹងរំល وب សិក្ដីសម្រេចរបស់ក្រុមប្រឹក្សាសម្ភារៈសន្តិសុខអន្តរជាតិកូរ៉េខាងជើងគឺមិនបានរងការរីករាយគន់អ្វីឡើយពីភាគីចិនហើយនឹងរុស្ស៊ីដែលជាសម្ព័ន្ធមិត្តចុងក្រោយរបស់ខ្លួន នៅប្រហែលម៉ោងដែលភីងយ៉ាងបាញ់បង្ហោះមីស៊ីលបាលីស្ទិកអន្តរទ្វីបដែលអាចហោះទៅដល់ទឹកដីអាមេរិកចិនតាមរយៈរដ្ឋមន្ត្រីការបរទេសលោកវ៉ាងជីបានបញ្ហាការគំត្រាររបស់ភីងយ៉ាងយ៉ាងពេញទំហឹងដោយមាននិយាយដល់ការបាញ់មីស៊ីលរបស់កូរ៉េខាងជើងប្រមុខរដ្ឋចិនបានអះអាងប្រាប់អនុរដ្ឋមន្ត្រីកូរ៉េខាងជើងនៅទីក្រុងពេកាំងនៅថ្ងៃច័ន្ទនេះថានៅក្នុងកលាទេសៈដែលពិភពលោកកំពុងតែមានការរង្គោះរង្គើជួរច្បល ចិនហើយនៅកូរ៉េខាងជើងគឺនៅតែបន្តគាំទ្រជួយគ្នាទៅវិញទៅមកនៅក្រៅពេលដែលកូរ៉េខាងជើងបាញ់សារល្បងដោយជោគជ័យមីស៊ីលបាលីស្ទិកអន្តរទ្វីបនៅថ្ងៃច័ន្ទនេះក្រុមអ្នកជំនាញអាមេរិកហើយនៅកូរ៉េខាងត្បូងសង្ស័យថាកូរ៉េខាងជើងគឺនឹងអាចបាញ់សារល្បងគ្រាប់បែកនុយក្លេអ៊ែរមួយគ្រាប់ទៀតនៅក្នុងពេលឆាប់ៗខាងមុខ